បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាបាទនៅក្នុង clip video មួយនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពី bookmark ពាក្យថា bookmark ហ្នឹងគឺជាកំណត់សម្គាល់មួយបាទថាយើងចង់ធ្វើកំណត់សម្គាល់មួយយើងប្រើ bookmark ឧបមាថាវាដូចជា link ដូចយើង copy link មួយយើងសេដល់ ANM អញ្ចឹងយើងចង់ដឹងមេរៀន ANM យើងដាក់ bookmark កន្លែងហ្នឹងមួយមកវាចេញមកហើយយល់ទេគឺអត្ថបទហ្នឹងគឺនិយាយពីការកំណត់សម្គាល់នៃ ANM ហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាអញ្ចឹងឧទាហរណ៍យើងអានជួយស្អីគេអានយើងគ្រាន់ចុចអានហ្នឹងមកគឺឃើញ bookmark ហ្នឹងហើយឃើញទេយើងឃើញ bookmark មកចុច bookmark មកយើងឃើញអត្ថន័យរបស់អានហើយយល់ទេយមន័យវាឧបមាថាអានហ្នឹងជាស្អីយើងចុច bookmark មកគឺយល់ទេឧបមាឥឡូវលើជាយមន័យរបស់អានតែឧបមាវាជាយមន័យរបស់អានតែណាឥឡូវខ្ញុំស្លេចចឹងស្លេចចឹងខ្ញុំចូល bookmark ហ្នឹងហើយ bookmark តែហើយខ្ញុំ copy link ឃើញទេ copy link យើងសរសេរជួបពាក្យអានតេមួយទៀតណាជួបពាក្យអានតេអញ្ចឹងយើង select វាមក insert link មកណាឃើញទេអាហ្នឹងគេហៅថាកំណត់សម្គាល់អញ្ចឹងយើងអានចុចស្អីគេអានតេចុចមកឃើញអត្ថបទឃើញអត្ថបទយមន័យរបស់អានតេចុចលើ bookmark ហ្នឹងមកវាលោតទៅរកឡើងយមន័យរបស់វាអូខេឥឡូវយើងធ្វើមិនតោះអញ្ចឹងដំបូងចឹងសរុបសេចក្តីមក bookmark ហ្នឹងគឺប្រើសម្រាប់កំណត់សម្គាល់ទៅលើអត្ថបទទៅលើពាក្យទៅលើអ្វីមួយនៅលើកិច្ចការរបស់យើងហ្នឹងតោះអូខេឥឡូវយើងចូល insert បាទយើងចូល insert បន្ទាប់មកយើង scroll ចុះមកក្រោមបាទឥឡូវយើងសុំទោសនៅពេលដែលយើងធ្វើ bookmark អ្នកនរគ្នាត្រូវ select សិន select អត្ថន័យរបស់វាសិនអូខេឥឡូវ select អត្ថន័យអញ្ចឹងខ្ញុំចង់ធ្វើ bookmark ទៅលើនេះខ្ញុំ select ទាំងអស់ពេលខ្ញុំ select ទាំងអស់យើងចូល insert ឃើញទេយើងចូល insert យកពាក្យថា bookmark បាទ bookmark អញ្ចឹងនេះគេចេញ bookmark អញ្ចឹងវាមាន copy អញ្ចឹងវាបង្កើត link ដោយស្វ័យប្រវត្តិអញ្ចឹងយើង copy link ហ្នឹងមកចុចលើពាក្យ copy ហ្នឹងមកបាទ copy ហើយយើងទៅផាសកន្លែងណាមួយដែលយើងចង់ឲ្យវាចេញឥឡូវយើងអានជួបស្អីមួយចឹងជួបអានតេអញ្ចឹងយើង select លើអានតេហ្នឹងមកបាទហើយ right click លើវាបាទម្ដងទៀតលេខលើអានតេហ្នឹង right click លើវាយកពាក្យ link យកពាក្យ link ហ្នឹងចុចលើ link ហ្នឹងមកហើយផាស link ចូលចប់ឃើញទេបាទនេះគឺជា bookmark